អ្នកទាំងអស់គ្នាជឿអត់មកកន្លែងមនុស្សច្រើនណាក៏អាចថតរូបបានយ៉ាងស្អាតស្អាតដែរឥឡូវនេះអ្នកទាំងអស់គ្នាអបអរមកជាមួយនឹង Telephoto Portrait ដែលអាចថតរូបបាន 2x Optical Zoom ពី Reno Tensory 5G ថតរូបភាពបានយ៉ាងទាក់ទាញទោះស្ថិតនៅក្នុងស្ថានភាពកន្លែងមនុស្សច្រើនអ៊ូអរក៏ដោយដូចដែលរូបភាពដែលអ្នកទាំងអស់គ្នាឃើញនៅក្នុងវីដេអូនឹងស្រាប់ចឹងគឺស្អាតមែនទែនសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលការថតរូបបានយ៉ាងស្អាតទោះបីជាស្ថិតនៅកន្លែងមនុស្សច្រើនក៏ដោយធម្មតានៅពេលដែលអ្នកទាំងអស់គ្នាមកកន្លែងដើរលេងហើយមានមនុស្សច្រើនហើយចង់បានរូបថតស្អាតប៉ុន្តែអត់បានថតវិញដែលគិតថាមនុស្សច្រើនហើយថតរូបអត់បានស្អាតទេប៉ុន្តែពេលនេះអ្នកទាំងអស់គ្នាអស់កង្វល់ហើយជាមួយនឹង Telephoto Portrait របស់ Oppo Reno Tensory 5G មិនថាមនុស្សច្រើនដូចអ្នកទាំងអស់គ្នាឃើញនៅក្នុងវីដេអូនឹងចឹងប៉ុន្តែថតរូបចេញមកនៅតែឃើញស្អាតច្បាស់ល្អរូបភាពចេញមកគឺធ្វើឲ្យអ្នកដែលចូលចិត្តថតរូបអាចខ្លាចជាអ្នកចូលចិត្តថតរូបវិញក៏ថាបានដែរអ្នកទាំងអស់គ្នាអាចសាកប្រាបានណាកុំថាតែខ្ញុំចេះតែនិយាយអរគុណអ្នកទាំងអស់គ្នាវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងមកចែករំលែកអ្នកទាំងអស់គ្នាជួបគ្នាឆាប់ៗនៅវីដេអូក្រោយ។